្រលំសូស៊ីចាំនេះព្រះទេពជួយឆ្នាំសួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូទាក់ទងជាមួយនឹងសកម្មភាពដែលពួកយើងបានចូលរួមនៅក្នុងកម្មវិធីចែករំលែកវប្បធម៌ដែលមានប្រទេសផ្សេងទៀតចំនួន10នៅក្នុងកម្មវិធីនេះគេតម្រូវឲ្យយើងមានការសម្ដែងជាមួយនឹងការបង្ហាញមុខម្ហូបខ្លះៗរបស់យើងនឹងឲ្យអ្នកគ្នាពួកយើងកោះដូងនេះដើម្បីធ្វើមបសម្ដែងខៀវបន្ទាប់មកទៀតពួកយើងក៏បានរៀបចំបាយដើម្បីយកទៅប្រើប្រាស់ធ្វើប៊ូតរបស់ពួកយើងចង់នឹងថាវីដេអូនឹងមានសកម្មភាពនិងការសម្ដែងអ្វីខ្លះតោះយើងទៅមើលទាំងអស់គ្នានឹងឲ្យអ្នកគ្នាការបញ្ចូលសម្ដែងមានតែប៉ុណ្្នឹងទេគេសាងនេះរឿងអីបន្តនឹងសាសនាគូសគឺ introduce នឹងតាមតាប់យកទៅវិញទៅ what the way to represent and what can Come on! Where's the old one?